Ja, warte. បើចាំលោកប្រាប់ខ្ញុំមកបើខ្ញុំដេកជាមួយលោកលោកប្រាប់បញ្ចប់គ្រប់យ៉ាងមែនទេចូលបើខ្ញុំប្រាប់ថាមែនខ្ញុំនឹងដេកជាមួយលោកមកភារ៉ៃបាទកូនឈប់ជេរនៅជេរអាតែម៉ាយហើយបើជេរទៀតធ្វើម៉េចអាវ៉ៃអញមកអោបអញជៀបអញទៅវ៉ៃហ៎អាយតាស្រឡាញ់បងក្មេងក្មេងមិននិយាយលេងបានតែបបោសស្រឡាញ់បងក្មេងក្មេងមិននិយាយលេងបានតែបបោសស្រឡាញ់តាសងសងលុយឈូឆោចាយសំលោឡាយើងទៅសាទៅតែងនិវ៉ាន់តោះយើងទៅសាទៅតែងនិវ៉ាន់អានលឿនលឿនលឿនទៅសាប្របីណាស់ប្របីណាស់បងអូនស្រីក្រមុំកាន់លុយមួយបាច់ធំចូលប៉ុន100សូមឲ្យបងអូនស្រីក្រមុំរកស៊ីតិចតិចជុំដូចជាកំពុងសមាទេសភ្លើងមានផ្ទះថ្មតសដើមជ័យតបុលព្រោះមេងជាងបាំងខ្យល់ណាបងអូនស្រីរៀបសូហ្វាក្នុង TikTok អស់គ្នាអានឹងខ្ញុំអរគុណមែនតើអ្នកដែលបាន like វីដេអូខ្ញុំ like អត់ស្មានមែន3 4តែខ្ញុំអរគុណពួកគាត់ប្អីក៏ចិត្តល្អក៏រឹកដូចអ្នកខ្លះហេណាគេ like ឲ្យខ្ញុំខ្ញុំ like ឲ្យបញ្ចោខ្ញុំកាត់លុយព្រីហ្មងស្មាតមែនស្មាតហ្នឹងព្រីលុយហ៎គឺស្មាតហ្នឹងគឺស្មាតស៊ីលុយនិយាយត្រង់គឺស៊ីលុយហ្មងមានអ្នកណាគេទៅឈ្នះទិញយកមកបញ្ចោលុយរហូតខ្ញុំមិនមែនសបោលុយទេយល់អត Baby, don't, baby, don't, baby.
ជាប្រងតែមួយក្នុងលោកហាងនឹងមានអីច្រាស់ខ្លះចុះបងចង់ញ៉ាំអីសុភាពហ៎សុភាពហ៎អញសួរថាហាងនឹងមានអីច្រាស់ខ្លះចុះបងចង់ច្រាស់អីអើថ្ងៃរៀងយូរណាស់ណូនេះក៏ក្រយប់ម្លេះសម្រាប់អ្នកអត់រកបើសិនជាអ្នករកមិនក៏បានដែរសូមតែសម្រាប់អ្នករកទេអូខេខំប្រឹងរាល់ថ្ងៃដើម្បីដណ្ដឹងកូនគេនេះគឺជារឿងពិតប្រាកដពេលខ្ញុំមកទៅសេដៀលខ្ញុំជាអ្នកក្រវិកមានបានការរេដៀលខ្ញុំឡើងមកឆ្ងាញ់ទឹកមួយសំពេញបបេះខ្ញុំជាអ្នកក្រមានពិតតែកំណត់ខ្ញុំឆាន់តែរបស់ខ្ញុំនៅងុំជាប់នៅក្នុងមិនសើបានគេហៅតូចច្រឡឹងលយតែមិនសើស្អាត